ពីការភាពវាប្របាឯងអញ្ចឹងយើងធ្វើអីក៏ដោយស៊ូយើងដើរយឺតឲ្យតែយើងដើរយូរៗនឹងដល់គោលដៅហើយខ្ញុំឈ្មោះឆាស្រីនាងហើយរាល់ថ្ងៃខ្ញុំមានអាជីវកម្មឈ្មោះនាងឆ្នៃនៅក្រុមនាងឆ្នៃហ្នឹងមានលក់ជ្រក់ស្ពៃម៉ាំល្ហុងងៀតគោងៀតក្របីហើយសាច់ក្រកគោហើយក៏ខ្ញុំមានអាជីវកម្មមួយទៀតដែរគឺលក់កៅអៅសម័យហើយនិងកៅអៅបុរាណខ្ញុំកំពុងតែមានគម្រោងនឹងយកជនដែលមានពិការភាពមកធ្វើការនៅកន្លែងខ្ញុំបង្កើតមុខរបរនេះមកខ្ញុំផ្ដោតសំខាន់គឺស្ត្រីដែលមានពិការភាពហើយគាត់មានបន្ទុកជាច្រើនដែលត្រូវរ៉ាប់រងខ្ញុំពិការភាពដូចគ្នាអញ្ចឹងខ្ញុំយល់ច្រើនថាជនដែលមានពិការភាពគាត់ត្រូវការអីខ្លះហើយដើម្បីធ្វើឲ្យគាត់ងាយស្រួលធ្វើការសម្រាប់កម្មវិធីរៀបចំឡើងដោយ MIV នៅក្រោមជំនួយរបស់អូស្ត្រាលីហ្នឹងខ្ញុំគិតថាល្អខ្លាំងមែនតើសម្រាប់ជនដែលមានពិការភាពពីមុនហើយនឹងក្រោយរៀននេះការលក់របស់ខ្ញុំមានការកើនឡើងពីមុនអាចលក់បាន20កញ្ចប់25អីអស់ហើយតែឥឡូវបន្ទាប់ពីខ្ញុំចូលរៀនហើយខ្ញុំចេះធ្វើមាតិកាខ្ញុំចេះធ្វើវីដេអូផុសក្នុង Facebook ផុសក្នុង Page មកការលក់របស់ខ្ញុំកើនឡើងពី50ទៅ60%បងនិយាយទៅយើងរៀនហើយយើងយកមកអនុវត្តភ្លាមៗហ្មង